ទស្សនកិច្ចនាយករដ្ឋមន្ត្រីសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងកោតសរសើរការដឹកនាំរបស់អភិបាលនាយករដ្ឋមន្ត្រីជាសុផារ៉េក្នុងការរបអូសយកដីអភិរិយបង់ទលេសះមកវិញការថ្លែងកោតសរសើររបស់សម្តេចឯកឧត្តមហ៊ុនសែនបានធ្វើឡើងនៅក្នុងឱកាសអញ្ជើញបិទនឹងបូកស្រកាងងាររបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅរសៀលថ្ងៃទី23ខែមិនិលឆ្នាំ2022 ក្លែងជិញពីក្រសួងកសិកម្មនៅក្នុងពិធីបិទនឹងបូកសរុបការងាររបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅរុស្ស៊ីថ្ងៃទី23ខែមីនាឆ្នាំ2022នេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានកោតសរសើរដោយលោកឧបនាយករដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដែលបានដឹកនាំក្រមការងារជួយបង្រ្កាបយ៉ាងល្អនៅក្នុងករណីតឹងត្រៀនក្នុងដែនព្រៃលិចទឹកនៃដំបន់ទន្លេសាប នឹងបានដកហូតដីលិចត ක් ផ្ទៃចូលរដ្ឋវិញបានជាង60000ហិកតាសម្ដេចឯកហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាដំបងខ្ញុំសូមកោតសរសើរជាមួយនៅការខិតខំរបស់ថ្នាក់ដឹកនាំតាមស្ថាប័នរាជក៏ដូចជាអញ្ញាធរខេតនៅតាមបឹងទន្លេសាបដែលដឹកនាំរដោយដោយឯឧត្តមឧបនាយករដ្ឋមន្ត្រីជាសផារ៉ា អ្នកកឡងទៅយើបានប្រឹងប្រែងដើម្បីព្រោះទន្លេសាប្រវោះវិញត្រូវបានកាត់បនថយទំហំរហូតដល់ជាង6មើកហិកតាឯនោះអញ្ចឹងបានទីខ្ញុំចិត្តចតសួរថាតើអស់លោកធ្វើច ਵਾਈ ខេតជុំវិញទន្លេសានហ្នឹងគេធ្វើឲ្យគេបានជាបដឲ្យឲ្យពលរដ្ឋចោះកាប់នៅក្នុងព្រៃក្នុងទឹកលិចទឹកចេះតែបន្តអត់មិនពេលឈប់ បសំណជាយើងมันប្រើมันមានវិធានការប្រមូលដីតឡប់មកវិញទេគឺយើងមិនអាចធ្វើបានទេហើយអរណុកជាថ្នាក់ក្ដីសួងមានទឹកក្ដីសួងប្រមាណដល់ទៅទូក៏ទៅទៅលើបញ្ហាអព្រៃលីទឹកនេះក្ដីសួងការសកម្មក៏នៅនឹងហើយក្ដីសួងធនធានទឹកក៏នៅនឹងហើយក្ដីសួងបរិស្ថានក៏នៅនឹងហើយយើងមកពីយើងមនុស្សច្រើនពេកបានតែធ្វើអ្នឹងវាបា ជាមួយនឹងការកោតសរសើរនេះសម្តេចនាយហ៊ុនសែនក៏បានចោទសួរទៅកាន់ជាវៃខេតជុំវិញទំនលេសាប់ដែលថាគេធ្វើអីបានជាបណ្តោយឲ្យប្រជាជនចុះកាប់ព្រៃនៅក្នុងព្រៃលិចទឹកចេះតែបន្តអត់មានពេលឈប់សម្តេចនាយបានបញ្ជាក់ទិដ្ឋថាជុំវិញបញ្ហាដីព្រៃលិចទឹកនេះ បាល់សិល្ប៍ជីវរតມັນមានវិធីនការប្រម៉ូដដីមកវិញនោះគឺមិនអាចយកមកវិញបាននោះទេហើយទោះបីជាពេលចេញប័ណ្ណបញ្ជាទៅបានធ្វើឲ្យប្រជាពលរដ្ឋមានការលំបាកតែនេះគឺជាផលប្រយោជន៍របស់ជាតិហើយបាល់សិល្ប៍ជាបន្តពី1ឆ្នាំទៅ1ឆ្នាំដីតនលា sap នឹងមិននៅសេសសល់ប៉ុន្មាននោះទេ សម្ដេចឯកឧត្តមសែនបានបញ្ជាក់ទៀតថាចំពោះបញ្ហាដីព្រៃលិចទឹកនេះគឺបានរំសាយបញ្ចប់ហើយបន្តពីរដ្ឋាភិបាលបានសម្រួលកន្លែងខ្លះទៅលើបន្ទាត់ផែនទីដំណ២នៅក្នុងខេត្តកំពង់ធំនិងក្រៅពីនោះចំពោះដីលិចទឹកនោះបានផ្ទៃចូលរត់វិញចំនួនជាង60,000ហិកតាហើយផ្ទៃដីទាំងនេះគឺជាគោលដៅក្នុងការដាំកូនឈើឡើងវិញសម្រាប់ផ្ទៃដីលិចទឹក សូមរំលឹកផងដែរថាសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021បានចេញប័ណ្ណបញ្ជាយ៉ាងមុឹងម៉ាត់1ឲ្យក្រសួងស្ថាប័នពាក់ព័ន្ធនិងអភិបាលខេត្តជាប់បឹងទន្លេសាបត្រូវធ្វើការទប់ស្កាត់និងបង្ក្រាបជាបន្តចំពោះការលួចកាប់ព្រៃលេខទឹកនិងវាទីយកដីតាមបឹងទន្លេសាប ជ <mí> ាពិសេសនៅក្នុងខេត្តកំពង់ឆ្នាំងតែម្ដងប័ណ្ណបញ្ជារបស់សម្ដេចឌីជុហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីរីបណ្ឌិតសភាកម្ពុជាដឹកនាំដោយលោកបណ្ឌិតសភាចាសសុកទូចបានចុះសិក្សាស្រាវជ្រាវនៅបឹងទលា sap ដែលរកឃើញអំពីបញ្ហាកាប់ឈើនិងទន្ទ្រានយកដីព្រៃលិចទឹកយ៉ាងអាណ ாத បត័យគួអោយព្រួយបារម្ភជាពិសេសខេត្តកំពង់ឆ្នាំងនិងត្រូវមានការដោះស្រាយជាបន្ត ជាមួយគ្នានេះលោកអបនិយោរដ្ឋមន្ត្រីជាសផារ៉ាក៏បានចេញសេចក្តីសម្រេចមួយបង្កើតក្រុមការងារជំនោះចុះពិនិត្យនិងស្រាវជ្រាវការតន្ត្រានដីព្រៃ електри កនៅដែនដំបន់តលេសាបថេតនៅក្នុងខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបនិងខេត្តកំពង់ធំភ្លៀងភ្លៀងផងដែរ